2ដើមទុនជាង500ដុល្លារនឹងការព្យាយាមធ្វើអ្វីៗគ្រប់យ៉ាងដែលអាចធ្វើបាន Hewlett និងដៃគូ Packard បានបង្កើតក្រុមហ៊ុនបច្ចេកវិទ្យាព័ត៌មានដ៏ធំជាងគេបំផុតមួយនៅលើភពផែនដីចាប់ផ្ដើមអាជីវកម្ម2ក្នុងរោងដាក់ឡានរហូតដល់ក្លាយជាបីដាស្ថាបនិកម្នាក់ក្នុងចំណោមស្ថាបនិកបង្កើតក្រុមអ្នកវិនិយោគបច្ចេកវិទ្យាកំពូលរបស់ពិភពលោកដែលមានឈ្មោះថា Silicon Valley បន្ទាប់ពីមរណភាពHewlett និង Packard បានបន្សល់ទុកក្រុមហ៊ុន HP ជាក្រុមហ៊ុនឈានមុខគេលើបច្ចេកវិទ្យាពលមានដ៏ល្បីល្បាញជុំវិញពិភពលោកថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2018គឺជាវេទិកាទី11នយោបាយអំពីភាពជាអ្នកមានកម្ពុជារបស់លោក William Reddington Hewlett សហស្ថាបនិកក្រុមហ៊ុន HP វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោក William Reddington Hewlett មានដូចជាទី1គ្រប់គ្រងតាមបែប HP HP គឺអភិវឌ្ឍក្រុមហ៊ុនដោយផ្អែកលើគោលការណ៍រួម5ទី1បង្កើតបច្ចេកវិទ្យាដើម្បីចូលរួមទី2បង្កើតក្រុមមនុស្សធ្វើការដ៏អស្ចារ្យបំផុតទី3ជឿទុកចិត្តមនុស្សនិងផ្តល់ឱកាសឲ្យមនុស្សបញ្ចេញសមត្ថភាពហើយនឹងផ្តល់រង្វាន់តាមស្នាដៃទី4ធ្វើកិច្ចការដែលមានប្រយោជន៍ដល់សុខុមាលភាពសហគមន៍និងទី5សុចរិតទៀងត្រង់ Hewlett បាននិយាយថាកាលណាបាត់បង់តម្លៃស្នូលនោះអ្នកនឹងបាត់បង់ព្រលឹងរបស់ខ្លួនតែបើអ្នកជំទាស់នឹងការផ្លាស់ប្ដូរនោះពិភពលោកនឹងទៅចោលអ្នកជាជាមិនខានទី2បើកចំហសម្រាប់ការបង្កើតថ្មីនៅក្នុងឆ្នាំដំបូងរបស់ក្រុមហ៊ុន Hewlett និង Packard បានបង្កើតច្បាប់មួយដែលនៅលើមនុស្សគ្រប់គ្នានិងចាត់ទុកថាវាជាច្បាប់មាសគឺថាគ្មានឃ្លាំងស្តុកសម្ភារៈណាមួយត្រូវបានចាក់សោនោះទេតើច្បាប់នេះចង់បង្ហាញអំពីអ្វីវាមិនគ្រាន់តែបង្ហាញថាបុគ្គលិករបស់ HP គឺអាចជឿទុកចិត្តបានប៉ុណ្ណោះទេវាក៏ថែមទាំងលើកទឹកចិត្តបុគ្គលិកឲ្យធ្វើអ្វីមួយដើម្បីចូលរួមដោះស្រាយបញ្ហារបស់ក្រុមហ៊ុនទៀតផងគាត់និយាយថាប្រសិនបើចង់ឲ្យក្រុមហ៊ុនរស់រានមានជីវិតយើងត្រូវតែជំរុញឲ្យមានចលនានៃការបង្កើតថ្មីឥតឈប់ឈរទី3ហ៊ានធ្វើអ្វីដែលខ្លួនចង់សម្រាប់អ្នកខាងក្រៅរួមទាំងបុគ្គលិកក្នុងក្រុមហ៊ុនយល់ថា Hewlett និង Packard គឺគ្រាន់តែជាមិត្តភក្តិជិតស្និទ្ធធម្មតាប៉ុណ្ណោះតែតាមការពិតក្រៅពីមហិច្ឆតាពីធម្មជាតិនិងគោលនយោបាយគ្រប់គ្រងធនធានមនុស្សដ៏ល្អពួកគាត់គឺជាអ្នកជំនួយដ៏អស្ចារ្យពួកគាត់មានឆន្ទៈក្នុងការធ្វើអ្វីៗគ្រប់យ៉ាងដើម្បីឲ្យក្រុមហ៊ុនរបស់គាត់ឈានឡើងដល់លំដាប់កំពូលយើងអភិវឌ្ឍល្បឿននៃការរីកចម្រើនរបស់ក្រុមហ៊ុនទៅតាមវិចារណញាណខាងក្នុងរបស់យើងហើយយើងជ្រើសរើសមនុស្សដែលមានឆន្ទៈដូចយើងឲ្យមកធ្វើការជាមួយនឹងយើងទី4ប្រើប្រាស់ដៃគូប្រកួតប្រជែងសម្រាប់ការរីកចម្រើនក្បាល2គឺល្អជាងក្បាល1មានក្រុមហ៊ុនជាច្រើនបានជ្រើសរើសយកការរក្សាអាចកម្បាំងនៅក្នុងក្រុមហ៊ុនរបស់ខ្លួនដោយសារការភ័យខ្លាចទៅនឹងការប្រកួតប្រជែងតែ Hewlett និង Packard បានយល់ផ្ទុយពីគំនិតនេះពួកគាត់ជឿថាមានករណីជាច្រើនដែលកិច្ចសហការគ្នាគឺវាប្រសើរជាងការប្រកួតប្រជែងជាពិសេសជាមួយនឹងដៃគូពាក់ព័ន្ធ
Hewlett បាននិយាយថាអាចកំបាំងនៃភាពជោគជ័យរបស់ HP គឺដោយសារការជ្រើសរើសកិច្ចការដែលត្រឹមត្រូវជាពិសេសការបើកភ្នែកបើកត្រចៀកជាមួយនឹងដៃគូប្រកួតប្រជែងលើការប្រែប្រួលនៃទីផ្សារនិងទុនធានទី5មហិច្ឆតាឲ្យលើពីអាជីវកម្មខ្លួនមនុស្សភាគច្រើនសន្មតខុសបង្កើតក្រុមហ៊ុនគឺគ្រាន់តែដើម្បីប្រាក់ចំណេញតែសម្រាប់ Hewlett និយាយថាអ្វីដែលសំខាន់សម្រាប់ក្រុមហ៊ុនគឺស្វែងរកឲ្យឃើញហេតុផលពិតថាក្រុមហ៊ុនគឺជាក្រុមមនុស្សមួយក្រុមដែលរួមគ្នាធ្វើកិច្ចការដ៏មានតម្លៃនៅក្នុងស្ថាប័នមួយដើម្បីចូលរួមចំណែកដល់សង្គមជាតិក្រុមហ៊ុន HP បានផ្ដោតលើការធ្វើឲ្យសម្រេចជោគជ័យនិងការចូលរួមកម្រិតខ្ពស់សម្រាប់សង្គមដើម្បីសម្រេចគោលដៅនេះគ្រប់អ្នកធ្វើការនៅ HP ទាំងអស់ជាពិសេសគណៈគ្រប់គ្រងគឺត្រូវតែដឹកនាំឲ្យមានការរំភើបរីករាយនឹងការងារនិងដាក់ការខិតខំប្រឹងប្រែងឲ្យខ្ពស់សរុបសេចក្តីមកការគ្រប់គ្រងតាមបែប HP ដើម្បីសម្រេចមហិច្ឆតាឲ្យលើសពីអាជីវកម្មខ្លួនចាំបាច់ត្រូវបើកចំហសម្រាប់ការបង្កើតថ្មីហ៊ានធ្វើអ្វីដែលខ្លួនចង់និងប្រើប្រាស់ដៃគូប្រកួតប្រជែងសម្រាប់ការរីកចម្រើនដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកំពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ